ថ្ងៃនេះគឺខ្ញុំទទួលបាន iPhone 16 Pro Max ដែលបញ្ហាហ្នឹងគឺអេក្រង់ងឹតឈឹងបាទហើយខ្នងក្រោយហ្នឹងក៏ខ្ទេចទៀតបាទហើយនេះ15 Pro Max បញ្ហាហ្នឹងគឺស្តៀងតែគ្នាហ្នឹងបាទគ្រាន់ថា16 Pro Max អស់លុយច្រើនជាងបាទអញ្ចឹងយើងទុក15 Pro Max យើងធ្វើអាសាច់ខ្លាញ់នេះមុនបាទព្រោះទឹកលុយអត់ដល់គ្នាទេបាទអញ្ចឹងអានេះគឺ16 Pro Max ពណ៌ខ្មៅយើងនឹងធ្វើការផ្លាស់ប្ដូរតួទៅពណ៌មាសវិញដោយសារតួពណ៌ខ្មៅរកអត់បានបាទអញ្ចឹង ភ្ញៀវក៏សម្រេចចិត្តដូរយកពណ៌មាសដើម្បីធ្វើការភ្លក់រសជាតិថ្មីដែរនោះណាបាទអញ្ចឹងយើងធ្វើការគាស់មកបងប្អូនបាទឆ្កឹះខ្នងក្រោយមកនិយាយពីថាស្រួលមិនបាច់ប្រើកម្ដៅទេព្រោះវាបែកសុសអស់ហើយហ្នឹងបាទយើងឆ្កឹះតានឹងដៃហ្នឹងក៏លបើមកខ្វែលដែរបាទនេះឃើញទេនិយាយទៅគឺទក់បដ ாய் បាទមកផ្នែកខាងក្រោយនឹងនឹងត្រូវស្អីទេមើលប៉ាងដែកហ្នឹងក៏រួញដែរបាទមើលទៅឃើញថាតំណំដែរហ្នឹងម៉ាស៊ីនហ្នឹងណាបាទអញ្ចឹងយើងធ្វើការដោះមកដើម្បី តេស្តទៅលើម៉ាស៊ីនជាក់ស្ដែងថាម៉ាស៊ីននឹងនៅដំណើរការស្រួលឬក៏អត់អីចឹងណាបាទអញ្ចឹងយើងធ្វើការដកខ្នងក្រោយចេញបាទពិនិត្យមើលបន្តិចមើលថាត្រូវនឹងអីបាទមើលវិភាគមិនចេញទេបាទអញ្ចឹងយើងធ្វើការតេស្តសាកល្បងសិនបងប្អូនបាទយើងទាញអឺខ្សែសាកមកដើម្បីធ្វើការដោតបាច់មកនិយាយពីថាស្ងាត់ឈឹងហេខ្ញុំថាអូចប់បាទលែងសាច់ខ្លាញ់បាទហើយអានេះខូចដោយទាំងម៉ាស៊ីនណាហើយមើលទៅបាទតែអត់អីវិញបាទឃើញថាមើលកន្លែង ស្នាប់ជើងសាកហ្នឹងឃើញថាទក់ដែរអញ្ចឹងយើងឆ្កឹះអាហ្នឹងចេញមើលថាមកពីអាហ្នឹងមែនអត់យើងធ្វើការតេស្តនេះតេស្តគូតសាកថ្មីមើលថាម៉ាស៊ីននៅដើរអត់អញ្ចឹងណាបាទអញ្ចឹងយើងគ្រាន់តែដោតបាច់មកជាមួយលទ្ធផលនេះហើយគ្រាន់តែដោតបាច់មកលទ្ធផលឃើញថាOK បាទចេញមកថ្លែនេះខៀវល្ងិតបាទអញ្ចឹងឃើញថាម៉ាស៊ីនហ្នឹងគឺនៅដំណើរការបងប្អូនបាទនៅដំណើរការអញ្ចឹងយើងធ្វើការដូរតួបាទហើយអានេះគឺតួដែលយើងត្រូវធ្វើការផ្លាស់ប្ដូរអញ្ចឹងណាបាទមានខ្នងក្រោយបាទមានជាប់ខ្នងក្រោយហើយនឹងជាមួយនឹងថ្មជាមួយនឹងក្រង់គឺសំណុំចែសតែម្ដងបាទសំបីតែកាយ៉ៅដៃក៏ free ឲ្យទៀតនេះអញ្ចឹងបាច់និយាយច្រើនទេយើងធ្វើការរុះរើគ្រឿងវាទៅដើម្បីយកទៅដាក់តួថ្មីរបស់យើងបាទហើយម៉ាស៊ីនហ្នឹងគឺឃើញថានៅដំណើរការរឿងខ្ទើខ្ទើញ័រញ័រដែរហ្នឹងណាបាទនេះអាជើងសាកដែលយើងត្រូវតេស្តហ្នឹងបាទយើងដោះឆ្កឹះចេញឲ្យអស់មករួចធ្វើការលើកបតវាចេញដើម្បីទៅដាក់តួថ្មីរបស់យើងបាទហើយសម្រាប់ម៉ាស៊ីន16 Pro Max នេះគឺវានៅកដាលវាលតែហ្មងបាទបើសិនជាបែកខ្នងក្រោយរឿងខ្លាំងបន្តិចបុកទៅខ្ពិតជាមួយម៉ាស៊ីនហ្នឹងគឺចប់ហើយបាទតែសំណាងទូរស័ព្ទនេះអត់អីដែរវាខុសគ្នាមកបន្តិចបាទវាបែកខ្លាំងជាងនៅផ្នែកខាងក្រោមបាទអញ្ចឹងម៉ាស៊ីនរបស់វានេះយើងធ្វើការឆ្កឹះពីក្រោយមកបាទអាពីមុនមកយើងដោះពីខាងមុខឥឡូវដោះពីខាងក្រោយវិញអេក៏ទៅ Apple ចេះរនឹកឃើញណាហើយម៉ាស៊ីនប៉ុណ្ណឹងបងប្អូនបើជ្រុះតាមផ្លូវបើរើសបាទបើចាស់ចាស់រើសកោតបាទឈូសចោលទៀតមិនដឹងថាស្អីផងបាទហើយតម្លៃវាដល់កហើយបាទ2លានបាទ2លានរៀលហើយនេះគឺជាកាមេរ៉ាបាទកាមេរ៉ាហ្នឹងឃើញថានៅស្អាតចាស់ដែរនោះបាទទាំងមុខទាំងក្រោយឃើញថានៅខ្ចីញញនិយាយទៅសាច់សាច់ទូរស័ព្ទនេះឃើញថាវាចេះរក្សាទុកបតហើយនឹងអារបស់សំខាន់សំខាន់បានល្អមែនតើបាទហើយបើខ្នងក្រោយនិយាយថាឡើងវល់អាខ្នងក្រោយនេះគឺអ្នករងពើខ្លាំងមែនតើបាទអញ្ចឹងយើងធ្វើការដាក់ចូលតួថ្មីរបស់យើងទៅបាទទាំង speaker ស្ដាប់តិចបាទយើងកັບចូលអស់មកកាមេរ៉ាមុខកាមេរ៉ាក្រោយរៀបមកឲ្យស្អាតកັບច្រត់ច្រត់មកដើម្បីអឺតេស្តសាកល្បងបន្ថែមទៀតដើម្បីថាម៉ាស៊ីននឹងដំណើរការស្រួលឬក៏អត់អីចឹងណាបាទយើងធ្វើការចាក់ខ្ចៅបកគោលចំនួន4គ្រាប់ហើយយើងធ្វើការតេស្តសាកល្បងមើលថាម៉ាស៊ីននៅដំណើរការស្រួលឬក៏អត់អីចឹងណាបាទអញ្ចឹងក៏បើកឆាច់មកចេញមកថ្លែអត់អីដែរខ្ញុំស្មានថាខូចបាត់ហើយបាទអត់អីឃើញថាម៉ាស៊ីននៅដំណើរការស្រួលចូលកន្លែង part service លោត battery លោតអាប៊ូតុងនោះហើយនឹង display បាទអញ្ចឹងអាហ្នឹងមិនបញ្ហាទេតិចទៀត config បាច់ទៅគឺបាត់ឈឹងអស់ឥឡូវហ្នឹងបាទយើងធ្វើការតេស្តកាមេរ៉ាឃើញថាដើរ smooth ល្អមែនតើបាទហើយប៉ុណ្ណឹងទៅយើងធ្វើការតេស្តមកតង់ទៀតបាទយើងធ្វើការកັບខ្នងក្រោយមើលថាវា detect បានអត់ចឹងណាបាទអញ្ចឹងឃើញថាចុចបាច់មកលោត4ឃើញទេមានអឺថ្មមានខ្នងក្រោយមានអា display ហើយនឹងអាប៊ូតុងចុច action camera ហ្នឹងបាទអញ្ចឹងអាហ្នឹងគឺมันជាអ្វីទេបាទដោះថ្មដើមរបស់គាត់មកយកមកដាក់មកនេះថ្មដើមរបស់គាត់ហ្នឹងឲ្យដោះអាថ្មនោះចេញវិញមកបាទអញ្ចឹងយើងធ្វើការដោះយកថ្មដើមមកដើម្បីដាក់កាត់បន្ថយ message បាទព្រោះ Apple វាកាន់តែតឹងរឹងទៅទៅលើទី1ថ្មទី2កាមេរ៉ាមុខកាមេរ៉ាក្រោយហ្នឹងក៏លោតដែរហើយទី3ខ្នងក្រោយបាទហើយតាតិចទៀតហ្នឹងដូរតាគូតសាកហ្នឹងក៏លោត message ដែរបាទព្រោះ Apple កាន់តែបតឹងទៅលើអា part service របស់គេបាទ អញ្ចឹងប៉ុណ្ណឹងយើងធ្វើការដោះអាថ្មចេញពីអាម៉ាស៊ីនអាតួស្អាតរបស់យើងនឹងចេញទៅអានេះថ្ម iCloud បាទអញ្ចឹងយើងទុកវាសម្រាប់ភ្ញៀវគាត់ខូចថ្មនៅថ្ងៃមុខទៅ គឺបានថ្មស៊ីនស៊ីនដាក់អញ្ចឹងបាទអានេះយើងធ្វើការបិទស្កូតទៅដាក់ថ្មចាស់របស់គាត់ដើម្បីបិទទៅលើអាតួថ្មីរបស់យើងមិញហ្នឹងបាទហើយឃើញថាស្កូតនេះគឺយើងធ្វើការកែច្នៃដោយសារស្កូតអាស្កូត16 Pro Max ហ្នឹងគឺវាអត់មានបាទអញ្ចឹងយើងធ្វើការរុញឲ្យស្មើកិនថ្មឲ្យស្អាតទៅដើម្បីកັບខ្នងក្រោយទៅវាស្អាតអឹបស្មើល្អបាទហើយយើងធ្វើការសម្អាតកាវបន្ថែមទៀតមកបើសិនជាកាវនេះបើសិនជាយើងសម្អាតអត់ស្អាតណាកັບខ្នងក្រោយទៅគឺកលកលអត់ស្អាតទេហើយជ្រាបជ្រាបទឹកចូលហើយចូលធូលីទៀតបាទអញ្ចឹងយើងធ្វើការទៀមទាឲ្យសម្អាតឲ្យស្អាតរួចធ្វើការបិទស្កុតឲ្យស្មើបើសិនជាបិទអត់ស្មើទេគឺក៏អត់ស្អាតដែរបាទប៉ុណ្ណឹងគឺ OK បាទចិត្តហើយហើយបាទហើយយើងធ្វើការចាប់ខ្នងក្រោយចូលទៅដើម្បីអឺឲ្យខ្ចៅនេះខ្ចៅលើក្រោមនេះបាទចាប់ឲ្យស្អាតមកឲ្យស្មើមកបាទប៉ុណ្ណឹងគឺយើង check បាទ check in មួយសារទៀតដើម្បីមុននឹងចាប់ចូលបងប្អូនមុននឹងកັບខ្នងនឹងចូលយើងធ្វើការ check មើលមួយសារទៀតគីឡូវាតោងខ្ចៅពីវាក្របអីទៅកັບច្រាច់ទៅបែកខ្នងក្រោយគឺអំបិលតែហ្មងបាទមិនអំបិលភ្ញៀវណាអំបិលជាងតែហ្មងលែងចំណេញតែហ្មងបាទអញ្ចឹងប៉ុណ្ណឹងគឺ OK បងប្អូនបាទស្អាតចែកខ្ចែងញ៉ាញ់ហើយហើយមើលមិនដឹងថាដូរតួទេតោះ check IMEI បានវាលោតពណ៌មកបាទហើយប៉ុណ្ណឹងឃើញទេកាមេរ៉ាក៏នៅអែមមុខជាងក៏នៅលយបាទអេក៏ទៅណានៅ part service នៅសល់តែប្រហែលទេយើងយើងធ្វើការ restart វាដើម្បី finish repair វាបាទ finish repair ដើម្បី config ទៅលើអា part របស់ Apple ហ្នឹងណាបាទអញ្ចឹងឃើញថាយើង config ដើរ green អស់ហើយបាទប៉ុណ្ណឹងគឺ restart មួយគឺ OK ហើយជាមួយខ្ញុំចូលទៅក្នុង setting មួយសារទៀតដើម្បីឆែកវាមើលថាវានៅ load អីទៀតអត់ចឹងណាបាទគាត់ចូលប៉ាច់មកឃើញថានៅ load display មួយហើយ display ក៏វាបញ្ជាក់ថាជាជារបស់ Apple ដែរបាទអញ្ចឹងយើងធ្វើការតេស្តអស់ទៅបាទនេះជាងថតស្អុះពេកបាទដោះកៅអៅចេញបាទ scan និយាយទៅគឺរាប់បានមកវីដេអូមកវីដេអូនឹងបែកញើសខ្ចាយបាទបែកញើសក្លៀកហ្មងបាទ។